្អែកតាមការណែនាំរបស់ស្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនោះរដ្ឋបាលខេត្តសហការជាមួយស្នងការដ្ឋាននគរបាលខេត្តបានរៀបចំទិវាសប្តាហ៍ជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកលើកទី12ដែលមានអ្នកចូលរួមជាង500នាក់នាព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2019នៅសួនច្បារនៃស្ពានថ្មមុខសាលាខេត្តក្រមអធិបតីភាពអែដាមម៉ាធុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកឧត្តមសេនីយ៍តូសរុចន្ទីស្នងការនគរបាលខេត្តលោកឧត្តមសេនីយ៍ត្រីអោហៀងស្នងការរងទទួលបន្ទុកផ្នែកស្ដាប់ធ្នាប់សាធារណៈនៃស្នងការដ្ឋាននគរបាលខេត្តបានជម្រាបជូនអំពីស្ថានភាពគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំ2018ក្នុងនោះខេត្តមានចំនួន97លើ225លើកថយចុះ128លើកស្លាប់មនុស្ស93នាក់កើត20នាក់របួសធ្ងន់87នាក់ថយចុះ175នាក់របួសស្រាល40នាក់ថយចុះ87នាក់បើប្រៀបធៀបនឹងឆ្នាំ2017សកម្មភាពគ្រោះថ្នាក់គឺផ្ដើមចេញពីកត្តាមនុស្សជាចម្បងដូចជាបើកបរលើសល្បឿនមិនប្រកាន់ស្ដាំមិនគោរពសិទ្ធិអតិភិបនិងប្រើប្រាស់គ្រឿងស្រវឹងឆ្លងតាមសកម្មភាពនេះមន្ត្រីក្រមការងារក៏បានធ្វើការផ្សព្វផ្សាយអប់រំច្បាប់ចរាចរណ៍ផ្លូវគោកទៅតាមមូលដ្ឋានបាន75,000លើកប្រជាពលរដ្ឋចូលរួម960,000នាក់និងក៏បានធ្វើការផាកវិន័យអន្តរកម្មចំពោះអ្នកល្មើសច្បាប់បានមួយចំនួនឯកឧត្តមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាទិវានេះគឺជាព្រឹត្តិការណ៍ដែលផ្ដួចផ្ដើមដល់គណៈកម្មាធិការសេដ្ឋកិច្ចនិងសង្គមសម្រាប់តំបន់អាស៊ីប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិដែលតម្រូវឲ្យប្រទេសជាសមាជិករៀបចំនៅក្នុងអំឡុងខែឧសភាជារៀងរាល់ឆ្នាំដើម្បីក្រើនរំលឹកដល់ប្រជាពលរដ្ឋនៅទូទាំងពិភពលោកជាពិសេសប្រទេសនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងនោះក៏មានប្រទេសកម្ពុជាយើងផងដែរចូលរួមបង្កើនស្មារតីយកចិត្តទុកដាក់ទប់ស្កាត់ឲ្យបាននូវគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឲ្យមានការបាត់បង់អាយុជីវិតមនុស្សទ្រព្យសម្បត្តិរបស់រដ្ឋនិងឯកជនយ៉ាងច្រើនក្នុងន័យនេះដោយផ្អែកតាមការណែនាំរបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកនោះរដ្ឋបាលខេត្តសហការជាមួយស្នងការដ្ឋាននគរបាលខេត្តមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបានរៀបចំទិវានេះឡើងដោយមានអ្នកចូលរួមជាង500នាក់ស្របតាមស្ថានភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចជហ៊ុនសែនដែលបានធ្វើឲ្យសង្គមជាតិទាំងមូលមានសុខសន្តិភាពពេញលេញមានការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសហេដ្ឋារចនាសម្ព័ន្ធផ្លូវគមនាគមន៍គ្រប់ទិសដំបាននិងជាប់ជាមួយប្រទេសជិតខាងការរីកចម្រើននេះបានធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋមានលក្ខណៈល្អប្រសើរនិងមានលទ្ធភាពទិញមធ្យោបាយស្ទើរគ្រប់ក្រុមគ្រួសារដើម្បីធ្វើដំណើរនិងទំនាក់ទំនងទេសចរធ្វើពាណិជ្ជកម្មផ្លាស់ប្តូរផលិតផលនៅក្នុងប្រទេសនិងជាមួយប្រទេសជិតខាងយ៉ាងមមាញឹកត្រង់ចំណុចនេះហើយជាហានិភ័យនៃគ្រោះថ្នាក់ចរាចរណ៍ក៏បានកើតជាបន្តបន្ទាប់ជាពិសេសនៅក្នុងឱកាសបុណ្យប្រពៃណីជាតិធំៗទើបរាជរដ្ឋាភិបាលបានសម្រេចរៀបចំពិធីនេះជារៀងរាល់ឆ្នាំសម្ដៅក្រើនរំលឹកពុញ្ញអារម្មណ៍ប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់ប្រុងប្រយ័ត្នក្នុងការធ្វើដំណើរលើដងផ្លូវគឺជាឲ្យផុតពីគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុក្នុងនាមរដ្ឋបាលខេត្តអាដាមក៏បានធ្វើការអំពាវនាវដល់អ្នកប្រើប្រាស់ផ្លូវនិងអ្នកធ្វើដំណើរតាមដងផ្លូវថ្នល់សូមចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវអនុសាសន៍របស់សម្ដេចជហ៊ុនសែនថាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងបានចែកជូនមួយសុវត្ថិភាពចំនួន50នាពេលនោះផងដែរ